បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូខ្លីៗមួយនិយាយអំពីរបៀបសាងអាហារតាមអនឡាញតាម App បាទសម្រាប់បងប្អូននៅគាត់ធ្វើការគាត់ខ្ជិលចុះទៅទិញម្ហូបហូបបាយខាងក្រៅចុះយើងអាចមានទូរស័ព្ទមួយគ្រឿងយើងអាច download App មួយនេះបាទ App មួយនេះ download App មួយហ្នឹងមកបន្ទាប់ពីយើងបានដោនឡូតមកហើយយើងតម្លើងវាទៅហើយយើងចង់ញ៉ាំអីយើងអាចសាងតាម app នោះបានយើងអត់ប្រាកដចំណាយពេលវេលាដើរទៅក្រៅទៅញ៉ាំឬខ្ជិលទៅទិញអញ្ចឹងណាហើយគឺ app នេះគឺថាមួយ app ធានាកាត់ខប់សេរីមកគឺថាចង់ញ៉ាំស្មើណាបានស្មើណាតោះឥឡូវយើងកុំយូរយើងទៅទៅអស់គ្នាតែម្ដងទៅតោះយើងចូលទៅ app នោះមកបាទបន្ទាប់ពីយើងចូលទៅ app នោះហើយយើងមានកន្លែងសាងអាហារតែកណ្ដាលភាសាថៃសង្ឃឹមថាបងប្អូនយល់ចុះរាប់ពីឡានមកដល់កន្លែងម៉ូតូគឺមានកន្លែងអាហារបាទចុចចូលកន្លែងអាហារមកបាទបន្ទាប់ពីយើងចុចចូលអាហារហើយយើងចង់ញ៉ាំអីគេយើងអាចរូលទៅក្រោមមើលបងប្អូនរូលទៅក្រោមរហូតទៅគឺថាមានម្ហូបច្រើនដែលយើងចង់ញ៉ាំអីយើងកំងទៅតែសម្រាប់ខ្ញុំចង់ញ៉ាំបាយសាច់មាន់គឺភាសាថៃខាវមន់កៃបាទឥឡូវខ្ញុំសូមសាងខាវមន់កៃបាទនេះគឺតម្លៃខាវមន់កៃអញ្ចឹងខាវមន់កៃហ្នឹងគឺមានតម្លៃចាប់ពីអាចារ្យធំចានល្មមធម្មតាមានពិសេសអញ្ចឹងខ្ញុំសូមយកចាន40បាតនេះគឺស្មើនឹង4000ខ្មែរយើងបន្ទាប់មកខ្ញុំចុចឲ្យអាប់ដេតនេះចាននេះតោះមកយើងចុចចូលទៀតចុចកន្លែងឡៃលេខ1 40បាទនេះមកបាទបន្ទាប់មកដល់កន្លែងនេះអញ្ចឹងមានន័យថាយើងចង់ទៅឲ្យគេយកមកដល់មកប្រហែលអញ្ចឹងគឺមិនយូរទេចាំយូរណាស់5នាទីគឺមកដល់យើងអញ្ចឹងសរុបទាំងថ្លៃនាំចូលអស់ទាំងថ្លៃគេយកមកទាំងតម្លៃសាច់បាយគឺអស់55បាតបងប្អូនអស់55បាតអញ្ចឹងយើងចុចអាកន្លែងបន្ទាត់ខៀវនេះវាគឺមានគឺមានថាតេញបាទភាសាថៃគឺសាងស៊ឺចុចយើងតេញចុចយកទៅបាទបន្ទាប់ពីចុចយកទៅយើងចុចអាលើគេនេះចែងទួងិនសុតអញ្ចឹងយើងចាយលុយសុតគឺយើងចុចយកលុយសុតមកបាទចុចយកលុយសុតអញ្ចឹងមកបាទអូខេគឺមានន័យថាគេកំពុងតែរៀបចំយកមកឲ្យយើងហើយបាទគេកំពុងតែរៀបចំយកមកឲ្យយើងហើយនេះទីកន្លែងនៃខ្ញុំកំពុងតែរស់នៅបាទខុនដូ PNS បន្ទាប់មកគឺចាំមើលបន្តិចទៀតគេនឹងទទួលហើយបាទមានន័យថាគេទទួលយើងហើយអញ្ចឹងយើងចុចសុងយើងតបអូខេអញ្ចឹងមានថាយើងបានគេបានតបមកយើងហើយមកគេបានតបមកយើងហើយយើងរស់ចាំតែគេទៅបាទអញ្ចឹងយើងរស់ចាំគេនឹងឲ្យយកអីវ៉ាន់មកឲ្យយើងយកបាយនឹងមកយកតែយើងសាងមិញនេះតែយើងកំងគេមិញហ្នឹងបងប្អូនបាទនេះគឺផ្លាកលេខម៉ូតូដែលអ្នកយកមកឲ្យយើងហើយនេះក៏រូបមិនអ្នកដែលយកវ៉ាន់ឲ្យយើងហ្នឹងយកបាយសាច់មាន់ឲ្យយើងហ្នឹងបន្ទាប់មកនេះក៏លេខម៉ូតូរបស់គាត់នេះ6កខយប្រហែល75 02ហ្នឹងបាទហ្នឹងហើយបាទបន្ទាប់មកគឺមានន័យថានេះម៉ូតូហ្នឹងហើយដែលយកមកឲ្យយើងកំពុងតែរៀបចំទៅយកអាហារហើយបាទវិលទៅរកអាហារកំពុងទៅហើយមានន័យថាអាហារខងខុនចាក់មកធឹងនៃ 18.27 នាទីអញ្ចឹងមានន័យថាម្ហូបរបស់យើងដែលយើងបានសាងមិញហ្នឹងគឺមកក្នុងរយៈពេល17នាទីគឺលឿនមែនទែនតែម្ដងគឺថាអូខេតាន់ចិត្តកັບសេរីតែម្ដងអញ្ចឹងអស់អ្វីត្រូវបារម្ភសម្រាប់បងប្អូននៅគាត់ហេវបាយពេលយប់ឬក៏ចង់ញ៉ាំអាហារអីអីពេលយប់គឺថាមិនបាច់ដើរទៅទិញទេគឺបងប្អូនអាចតម្លើង app នឹងមួយមកហើយបងប្អូនអាចកម្មងអាហារតាមចិត្ត
អ្វីដែលខ្លួនត្រូវញ៉ាំអីហូបអីញ៉ាំអីពិសាអីក៏ឆ្លាតចិត្តយើងអូខេឆ្លាតចិត្តយើងបាទឆ្លាតចិត្តយើងយើងមិនន័យថាកំពុងតែរៀបចំមកហើយនេះកំពុងតែរៀបចំមកមកទីទៀតឥឡូវយើងចង់យើងខ្ញុំអត់ទាន់បិទវីដេអូនឹងទេខ្ញុំចង់ដឹងថាមកដល់ឥឡូវឬក៏យ៉ាងម៉េចឥឡូវយើងចាំហើយខ្ញុំអត់បិទវីដេអូទេខ្ញុំចាំពេលមកដល់ខ្ញុំនឹងបិទហើយខ្ញុំនឹងថតវីដេអូទៅយកអីវ៉ាន់គឺថាលឿនមែនតើបងប្អូន5 10នាទីទៀតមកដល់ហើយបាទមានអ្នកគេតបមកយើងតបទៅវិញទៅយកមកនៅខុនដូ PNS យើងមកហើយ weapon ហ្នឹងទៅគេយល់ហើយបាទឥឡូវគឺកំពុងតែទៅយកអាហារមកឲ្យយើងហើយយកបាយសាច់មាន់ដែលខ្ញុំកំពុងតែកំងហ្នឹងគឺមានន័យថាកន្លែងមានសញ្ញាឧទានមានកញ្ញាផែនទីនេះគឺកន្លែងដែលខ្ញុំកំពុងតែនៅកន្លែងរូបម៉ូតូនេះគឺកន្លែងដែលអ្នកសុងអាម្ហូបយើងនឹងកំពុងតែទៅយកម្ហូបឲ្យយើងបាទហើយឥឡូវនេះឆ្មានេះខ្ញុំកំពុងតែហេវដែរគឺខ្ញុំខ្ជិលដើរទៅក្រៅណាគឺខាត់ពេលវេលាយើងគ្រាន់តែមានទូរស័ព្ទមួយគ្រឿងយើងដោះឡូតអេបនឹងមកយើងគ្រាន់តែកំងម្ហូបឲ្យយើងត្រូវការហូបទៅរយៈពេលតែ15នាទីឬក៏16នាទីគឺមកហូបនឹងមកដល់យើងតែម្ដងទាន់ចិត្តខប់សេរីតែម្ដងបាទឥឡូវយើងរង់ចាំបន្តិចទៀតរង់ចាំសិនបាទឥឡូវនេះកំពុងតែគេចង់ប្រាប់យើងមិនថានេះគឺគេរាប់អាហារហើយមានន័យថាគេបានទទួលម្ហូបរៀបរយហើយអញ្ចឹងមានន័យថាគេបានទទួលហើយអញ្ចឹងគេកំពុងតែចាប់ផ្ដើមយកមកឲ្យយើងហ្នឹងឃើញក្បាលម៉ូតូបវលឡើងបវលចុះហ្នឹងឃើញហ្នឹងមានន័យថាគេកំពុងតែមកយកដល់កន្លែងយើងតែម្ដងបាទកំពុងតែយកដល់ឲ្យយើងហើយចាំមើលមកទៀតណាបាទឥឡូវម៉ូតូហ្នឹងកំពុងតែបែរក្បាលមករកកន្លែងយើងហើយបងប្អូនទីទៀតយើងបានញ៉ាំទាំងអស់គ្នាអស់អីបារម្ភហើយសម្រាប់បងប្អូនដែលគាត់ហេវបាយពេលយប់ដូចខ្ញុំធ្វើការយប់អញ្ចឹងខ្ញុំអត់ប្របាក់ដើរទៅទីទេគឺខ្ញុំឃ្លានស្មានណាខ្ញុំកំងគេញ៉ាំស្មានហ្នឹងគឺខ្ញុំប្រើអេបហ្នឹងគឺអត់ប្របាក់ដើរទៅកន្លែងណាយើងចង់ហូបអីគឺមានហូបទាំងអស់ឥឡូវម៉ូតូគឺមកដល់កន្លែងយើងហើយនៅប្រហែលជា7នាទីទៀតម្ហូបបាយសាច់មាន់ដែលខ្ញុំកំងមិញគឺមកដល់កន្លែងខ្ញុំហើយឥឡូវចាំមើលបន្តទៀតណាបាទឥឡូវមកដល់ហើយចិត្តមកដល់ហើយពីហើយបាត់មកត្រៀមកប៉ៅលុយទុកឲ្យគេផងអស់55បាតមកហើយមកដល់ហើយមកមកខាងនេះវិញមកទៅខាងនេះខុសខ្លួនទៅហើយបាទយើងរង់ចាំទាំងអស់គ្នាទីទៀតមកដល់ហើយហើយខ្ញុំនឹងពេលមកដល់ខ្ញុំនឹងយកលុយទៅឲ្យហើយខ្ញុំនឹងថតវីដេអូនៅក្នុងកាមេរ៉ាខ្ញុំដើម្បីខ្ញុំយកលុយទៅឲ្យគេខ្ញុំនឹងថតសកម្មភាពរបស់ខ្ញុំទៅយកបាយពីកន្លែងគេគឺគេសងឲ្យមកដល់កន្លែងដែលខ្ញុំធ្វើការតែម្ដងគឺគេយកមកដល់កន្លែងធ្វើការតែម្ដងគាត់យើងដើរតែពីជាហ៊ានគេមកដល់អង្កអីយើងធ្វើការតែម្ដងអត់ពិបាកទេបងប្អូន
អត់ពិបាកទេឥឡូវមកដល់ហើយឥឡូវកំពុងតែមកជាមួយយើងចាំមើលមកដល់យើងជាមួយយើងឥឡូវខ្ញុំមកសូមបិទវីដេអូព្រោះឲ្យចិត្តមកដល់ឥឡូវខ្ញុំសូមបិទវីដេអូបាត់នេះខ្ញុំនឹងថតវីដេអូពេលម៉ូតូនឹងមកដល់ពេលម៉ូតូអ្នកដែលយកវ៉ាន់យើងមកដល់ឥឡូវខ្ញុំសូមឥឡូវមកដល់ហើយនេះឡើងមកដល់ហើយឥឡូវខ្ញុំសូមបិទវីដេអូត្រឹមហ្នឹងសិនឥឡូវខ្ញុំថតពីសកម្មភាពម៉ូតូជិះចូលមកអូខេចាំតាមអានអរគ្នាបាទឥឡូវគឺបានមកដល់ហើយនេះគាត់ជិះម៉ូតូមកដល់ហើយកុំមកលេងហើយមកលេងហើយបាទមកដល់ហើយអាប់ហាប់ហេតុតាមអីសំភុំអីខំភុំអីឯងទៅលាយតែនឹងខ្ញុំហ្នឹងហើយហើយហើយបាទនៅលើបានថាបាទញ៉ាំលេខនេះលើបានមកដល់ហើយមានការទៀងលើដល់ដល់ហើយមកធ្វើបាទអោមកចាក់ខាងណៃអូដាត់ពូថាបាទអង្កាប់អើថាបាទបាទឥឡូវគឺមហូបដែលខ្ញុំបានកំងមិញមិញឥឡូវបានមកដល់ហើយគឺថាខប់ខប់សេរីតែម្ដងគឺថាអស់អីត្រូវបារម្ភហើយពួកអីឥឡូវនេះគឺថាស្រួលតែម្ដងគឺថាឃ្លានឆ្លើនណាមហូបមកដល់ឆ្លើននឹងតែម្ដងបើយើងដើរទៅទីណាព្រមមិនឈរចាំគេធ្វើព្រមតែហើយតែចឹងកន្លែងយើងធ្វើការនេះគឺអត់មានមនុស្សនៅធ្វើឲ្យគេស្ដេចឲ្យយើងអញ្ចឹងមានន័យថាអូខេវីដេអូនេះមានតែប៉ុណ្្នឹងទេឥឡូវខ្ញុំបានបញ្ចប់វីដេអូតែប៉ុណ្្នឹងឯងសូមអរគុណបងប្អូនសម្រាប់ហើយសូមតាមទៅបងប្អូនថាអ្នកដែលចង់ញ៉ាំបាយពេលយប់អស់អីបារម្ភហើយគ្រាន់តែមានកម្មវិធី app នឹងមួយគឺថាកំមងបានស្ទន់ចិត្តខប់ខប់សេរីតែម្ដងបាទអញ្ចឹងសូមបញ្ចប់អូសតែសូមអរគុណជំរាបលា